ស្រីអ្នកនាងកញ្ញាឃើញថានៅពេលនេះតារាកិត្តិយសរបស់យើងកំពុងតែឈរញ៉ែរញ៉ៃហើយសូមបងរក្សាភាពសម្ដាប់ធ្នាប់ព្រីប្រៃបន្តិចចូលរួមកម្មវិធីរបស់យើង មកខំសេរីតែធ្វើមើលកៅអៅសក់សេរី បងកៅអៅរុំទុំល្អទៅសក់ហ្មងមានកញ្ចាក់ឲ្យគាត់ឆ្លោះហ៎ ហេតុអីបានជាសក់បាស់ចឹងត្រូវតែបាញ់បាញ់ ពេលទៅផ្ទះបាញ់ធ្វើតមកទៀត ហើយភ្លៀង បាទស្បាត់ច្រើននេះមួយយើងនិយាយជាប់យើងចង់ថាមើលរឹកយើងវាមិនសូវល្អតែភ្លៀងយើងងុំលឹកបាទគេលុនចាស់គាត់ភ្លេចហើយ បងប្អូនចូលតែឃើញបងសើចនៅលើឆាកសបាយធ្វើឲ្យគេសើចចង់ដឹងជីវភាពពិតប្រាកដនៅផ្ទះជីវិតពិតនៅផ្ទះភរិយាបងហៅបងថាម៉េចដែរ ភរិយាធម្មតាហៅបងម្លាញ់បងម្លាញ់លោកប្តី អូលោកប្តី ដៃកាន់ងែបងសម្លាញ់ ដៃកាន់ ដៃកាន់ងែ បែកជើងផ្ទាល់ មិនអ្នកថែមក អត់ទេអត់មែននិយាយលេងទេបង នៅមួយគ្រួសារពោពេញដោយភាពផ្អែមល្ហែម ចា បងម្លាញ់លោកប្តីពុនម្លាញ់ ចា បាទ ណប់ចិត្ត អូណប់ចិត្តទៀត ហើយថ្មីថ្មីទៅមិនស្រាវជ្រាវបានហ្នឹង បាទពាក្យអីទៀតបងដែលភរិយាបងហៅបងមានពាក្យអីផ្សេងទៀតទេ ច្រើនបងម្លាញ់ ខឹងវិញមិនទៅ បាទ តែគាត់ខឹង ពេលខឹងវាដោយខឹងវាមានកម្រិតស្រាលនិងកម្រិតធ្ងន់ បាទ ចា អាកម្រិតស្រាលហ្នឹងព្រមគេថាបាត់តាណាយូរម៉េច ចា ណា អូខឹងតិចតិច ដល់ពេលលាក់ហៅកម្រិតធ្ងន់បាត់ពី3យប់ឡើងទៅ ចា មកណា 4យប់ជប់4យប់ 4យប់ជប់ 4យប់ 4យប់លែងនិយាយហ្មង ចា លែងនិយាយលែងទាំងអត់ទាំងបាយស៊ីទៀត ជឿដែរមានដល់សារភាពនៃ4យប់ហើយឬនៅ ធ្លាប់ដល់ គាត់ថាអត់តន់ឆ្លងកាត់ទៅនៅ បាទតែម៉ាន ប៉ិនបើតាមដកស្រង់ស្ថិតិចិត្តរបស់គាត់ហើយអាចដល់កម្រិតអត់បាយហ្មងបើតាមមើលទៅគាត់ស្លូតទេ ចា បាទ ស្លូតស្លូតហ្មងនិយាយទៅពួកខ្ញុំស្លូតហ្មង បាទ ពេលគាត់នៅម្នាក់ឯងពេលមានខ្ញុំមានអីរឿងគោគាត់បន្តិចចាប់ដើមកាយឡើងម្ដងតិចម្ដងតិច បាទ តែឥឡូវដឹងចិត្តនេះច្បាស់ បាទ ហើយយើងមានគ្រួសារយើងមានកូនថាឃើញកូនយើងស្រឡាញ់កូនយើងថែអាសាកូនថ្នាក់ត្រំកូនប្រពន្ធគាត់មកថែអាសាកូនដែរស្រឡាញ់កូនដូចគ្នាដល់ពេលអញ្ចឹងមានការចិត្តស្និទ្ធមួយកូនស្រឡាញ់កូនដូចថាទៅណាអត់រួចហ្មង បាទ ស្រឡាញ់មែនតើហ្មង បាទប្រពន្ធឈ្មោះគេដែរ ប្រពន្ធខ្ញុំឈ្មោះស្រុនច័ន្ទនឿន បាទ ភេទស្រីអាយុ23ឆ្នាំ ការបានឆ្នាំហើយការបានឆ្នាំ ការបាន3ឆ្នាំជាងហើយ បាទ 3ឆ្នាំ4 10ថ្ងៃយ៉ាងស្រួល អូបាទ3ឆ្នាំ3 4 10ថ្ងៃចឹងទៅពេលជួបគ្នាដំបូងនៅណាដែរបងថ្ងៃទី1ហើយនឹកមួយសិន នេះ ភ្លេចបាត់ហើយ ជួបគ្នាដំបូងមួយពុនខ្ញុំហ្នឹង បាទ ថ្ងៃ ចាប់លេងថាថ្ងៃជុលមន់ ជុលមន់វាបានជួបគ្នា តែភ្លេងកុំចេះតែថា ការអូនថ្លៃពាក់មី ចា អញ្ចឹងស្រុកប្រពន្ធពាក់មីនឹងប្រពន្ធខ្ញុំនឹងនៅផ្ទះម្លងផ្ទះមួយទេ អូ ហើយអញ្ចឹងប្រពន្ធខ្ញុំខ្ញុំមិនដែលស្គាល់គាត់ទេគាត់នៅរៀន បាទ ហើយ រៀនចេះអត់ បាទ រៀនបកាយអត់ ថ្នាក់ទី12គាត់ប្រឡងយកធ្វើគ្រូតែអត់បាន ចា អញ្ចឹងគាត់ដល់ថាគាត់ស្គាល់ខ្ញុំភ្លាមគាត់ពងពេញប្រឡងធ្វើគ្រូ តែបែរអារម្មណ៍ពេលហ្នឹងមក ពេលស្គាល់ខ្ញុំមកគាត់ចាប់បែកអារម្មណ៍មក បែកអារម្មណ៍មកគាត់តែប្រឡងជាប់ លែងដឹងគ្រូលែងចាច់នឹងរោះខ្ញុំ ឥឡូវចេះសុំសួររឿងផ្ទាល់ខ្លួនតែមួយសំណួរទៀតមុននឹងយើងចូលទៅរឿងសិល្បៈ បាទ ចាថ្ងៃដែលបងសារភាពស្រឡាញ់ប្រពន្ធបងពេលនោះបងធ្វើមិនខ្លះបានគាត់ព្រមរៀបការជាមួយ ហ្នឹងយកអត់មានបានសារភាពអីទេគាត់ថាពេលដែលទៅកម្មវិធីការប្អូនថ្លៃរបស់ពាក់មីហ្នឹង ចា បាទ អាហ្នឹងគេឲ្យតម្រុយមកខ្លះថាពាក់មីគេថាចាំអញឃើញកូនគេនៅស្រុកនោះស្រុកកូនអញនោះ ចា កូនគេនៅរៀនកូនគេស្អាតបាតត្រឹមត្រូវ ចា បើឯងយកទៅគេលោកាត់បន្ថយការឈួតបាយបានខ្លះហើយខាងពូពេញយើងដើរលេងណាយើងនៅពងស្ទាវគាត់ពងពេញពងពងក្រេចូលខ្លួនកាលនោះ ចា បាទណាពេលហើយក៏សម្រេចចិត្តថាដើម្បីអនាគតហើយណាមួយយើងមើលទៅថាគ្រួសារគេសំរុំដែរអញ្ចឹងក៏តាមបងទៅមើលទៅមើលក៏ឃើញគ្នា ចា ឃើញគ្នាទៅអង្គុយខ្ញុំអ្នករត់តុកការទីការហ្នឹងហើយគេហ្នឹងមកជាភ្ញៀវ បាទ អញ្ចឹងមើលម្លឹងទៅឃើញចាមកស៊ីមកចុកហ្នឹង អូចានិយាយមហូបការហ្នឹងហ៎ បាទមហូបការហ្នឹងគេដាក់មកទៅមន់ហ្មង មកស៊ីមកចុក ចុកហ្មងហើយក៏គិត បាទ ហើយអញ្ចឹងបើថាបើអញពេញចិត្តដែរគេសួរអញ្ចឹងណា បាទ គេមិនបង្ខំយើងទេដល់ថាពេញចិត្តដែរអញ្ចឹងគេចូលសួរឲ្យគេរៀបចំឲ្យអញ្ចឹងក៏អត់តន់ស្គាល់បាននិយាយមួយគេមួយម៉ាត់ណាសោះទាំងអស់ អត់សោះហ្មង ឲ្យបងខ្ញុំនឹងពាក់មីហ្នឹងគាត់សុំលេខពុកក្មេកខ្ញុំហ្នឹង ចា សុំលេខពុក មិនខ្ញុំមិនតែទៅពុកខ្ញុំហើយបានចង់ជួបកូនគេសុំបានលេខកូនគេហើយបានតាក់ទងនិយាយសម្ដីគ្នាដំបូងរាប់អាននេះធម្មតាទេ ចា បាទ គេសួរមិនដែរបើសិនជាយើងមិនដែលស្គាល់គ្នាខ្ញុំចូលសួរអីគេយកអត់ សួរគេចឹងហ្មងសួរ សួ បងស្រីចឹង រចាំបើយើងដឹង ហើយបងស្រីឆ្លើយមិនពេលហ្នឹងសួរពុកខ្ញុំហ៎ចឹងហ៎ តើគាត់ថាអត់តន់ដឹងទេយកក៏មិនដឹងមិនយកក៏មិនដឹង បាទ សំខាន់គាត់ថាចង់មើលចិត្តខ្ញុំសិនថាខ្ញុំនឹងមិនដែរមនុស្សអាច បងពាក់បានអត់ បាទណែយពាក់ទេអត់តបានពាក់ទេបើនៅ ចង់និយាយ រាប់ ថា អានគ្នា ស្រីតាក់ទងអី នឹងរាប់អានគ្នានិយាយអានរាប់អានទៅដូចពឹងពាក់ ពាក្យពាក្យខ្មែរលោកចាំតាម តែឥឡូវទៅកាត់ទេយកបានទៅណាកំភៃទៅណាកំភៃអត់អីអត់អី អត់អីចាំ នឹង តាម រាប់អានគ្នាអូចេះនិយាយទៅយើងតាក់ទងសំខាន់គ្រួសារប្តីប្រពន្ធយ៉ាងណាក៏ដោយទៅដល់ឆ្ងាយជើងមីណាក៏ដោយសំខាន់ការតាក់ទងគ្នា បាទ ព្រោះបានជួបមុខក៏ផ្ញើជាសម្បត្តិចំនួនដល់ចំនួនដើមគាត់ផ្ញើសម្បត្តិ ស្មៃហ្នឹងអត់មានអ៊ីមែលទេ ហើយឬមួយក៏ឥឡូវតាមទូរស័ព្ទឬមួយក៏តាមរូបផុស Facebook រូបថត បាទ ភាសាតាក់ទងគ្នាគឺអត់បែកចិត្តទេ បាទ តែយើងឆ្ងាយអត់បានតាក់ទងគ្នាវាចាប់ផ្ដើម គិតឆ្ងាយណាយចិត្ត ណាស់ចិត្តដូចគេថាចឹងមែន ចា តែប្តីប្រពន្ធខ្ញុំអត់ផងរាល់ថ្ងៃនោះស្រឡាញ់ខ្ញុំប្រុសដាច់ហ្មង អូមែន អើយណាស់ ឆ្លាញ់ណាស់បងស្រីតាមរហូតទេ អត់តាម ពេលទៅ ទេ សម្ដែង តាមពិតខ្ញុំមករស់នៅក្នុងពេញនេះខ្ញុំនៅបបងខ្ញុំពាក់មី ចា ប្រពន្ធខ្ញុំនៅអ្នកលឿង